ើនល្អនេះទិសនេះដីចែងចាំងរះស្មីលបាញ់លបីដីមាសវិសុទ្ធឆ្នេរខ្សាច់ស្រស់ស្អាតជុលមានពណ៌ខៀវប្រណិតសមត្ថិផលសមុទ្រធំធេងកាត់ថ្លៃមិនបានអភិវឌ្ឍឆ្នេរយើងថាឲ្យបានល្អកំណានកំណោទេសចរមកលំហែកំសាន្តជួយសេដ្ឋកិច្ចជាតិទៀតហូរជរាគ្រប់ប្រានទេសចរបានសប្បាយតារារះទិសនេះដីអភិរិយបរតានឆ្នេរបានអង្វរផុសផុនជីវៈចម្រុងឆ្នេរក៏ច្រឡងមុខតាតែទីជាច្រើនក្រៃទាំងក្រៅទាំងក្នុងរដ្ឋាជាសក្តានុពលទេសចរលូតលាស់ធំធានធម្មជាតិលូតលាស់យ៉ាងច្រើនកុះកររុក្ខវីរិលអតកោងខាងអបៃតងចម្រុងធានាការពារបានសម្បត្តិឆ្នេរកោះទេសចរកាន់ពុះក៏ព្រោះឆ្នេរសមុទ្រកម្ពុជាហូមជាស្រស់ញញឹមសង្ឃឹមវាតារំភើយឆ្នេរតារារះអើយអ្នកហើមជាមាសបៃតងអភិវឌ្ឍអភិរក្សធម្មជាតិសុខអបំប្រងពេញពេញបេះដូងតាក់ទាញជាទេសចរមកកម្ពុជាតារារះសែនល្អនាទិសនិរដីចែងចាំងរះស្មីលបាញ់លបីដីមាសវិសុទ្ធឆ្នេរខ្សាច់ស្រស់ស្អាតជុលមានពណ៌ខៀវប្រណិតសមត្ថិផលសមុទ្រធំធេងកាត់ថ្លៃមិនបានអភិវឌ្ឍឆ្នេរយើងថាឲ្យបានល្អកំណានកំណោទេសចរមកលំហែកំសាន្តជួយសេដ្ឋកិច្ចជាតិទៀតហូរជរាគ្រប់ប្រានទេសចរបានសប្បាយតារារះទិសនេះដីអភិរិយបរតានឆ្នេរបានអង្វរផុសផុនជីវៈចម្រុងឆ្នេរក៏ច្រឡងមុខតាតែទីជាច្រើនក្រៃទាំងក្រៅទាំងក្នុងរដ្ឋាជាសក្តានុពលទេសចរលូតលាស់ធំធានធម្មជាតិលូតលាស់យ៉ាងច្រើនកុះកររុក្ខវីរិលអតកោងខាងអបៃតងចម្រុងធានាការពារបានសម្បត្តិឆ្នេរកោះទេសចរកាន់ពុះក៏ព្រោះឆ្នេរសមុទ្រកម្ពុជាអភិរិយបរតានឆ្នេរបានអង្វរផុសផុនជីវៈចម្រុងឆ្នេរក៏ច្រឡងមុខតាតែទីជាច្រើនក្រៃទាំងក្រៅទាំងក្នុងរដ្ឋាជាសក្តានុពលទេសចរលូតលាស់ធំធានធម្មជាតិលូតលាស់យ៉ាងច្រើនកុះកររុក្ខវីរិលអតកោងខាងអបៃតងចម្រុងធានាការពារបានសម្បត្តិឆ្នេរកោះទេសចរកាន់ពុះក៏ព្រោះឆ្នេរសមុទ្រកម្ពុជាទេសចរកាន់ពុះក៏ព្រោះឆ្នេរសមុទ្រកម្ពុជា